សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននឹងចំណែកដឹងផ្សេងៗតាមបណ្ដាសង្គមYouTube ទាំងអស់គ្នាថ្ងៃនេះឆានែលខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាស្ងាត់ពីសិល្បៈមួយរយៈពេលនេះតារាសម្ដែងអ្នកនាងរតនាទទួលមរណភាពហើយបាទប្រិមិត្តរបស់យើងលោកពិតជាបានស្គាល់ហើយថាតារាសម្ដែងបាទរតនាពិតជាតារាដ៏ល្បីមួយផងដែរដែល ដែលអ្នកនាងគឺល្បីខ្លាំងណាស់ក្នុងការសម្ដែងហើយការសម្ដែងទៀតសោតពោពេញទៅដោយភាពក្រមិចកំមាមគួរឲ្យស្រឡាញ់ថែមទៀតផងបាទពេលនេះតារាសម្ដែងក៏ដូចជាតារាចម្រៀងរបស់យើងបានលាចាកពីយើងជាបន្តគ្នាទៅហើយដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរអំពីព័ត៌មានមួយនេះសូមមេត្តាជួយ Subscribe និងไลค์Subscribeឲ្យកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗក៏ដូចជាចំណេះដឹងថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទ មានការផ្ញើផ្អើនៅលើបណ្ដាញសង្គម Facebook ក្រោយពីទទួលដំណឹងនៃមរណភាពរបស់អតីតតារាសម្ដែងអ្នកនាងរតនាបានទទួលមរណភាពដោយសារតែជំងឺបាទដោយសារតែជំងឺមួយកាលពីម្សិលមិញនេះសុគួរបញ្ជាក់ផងដែរថាអតីតតារាសម្ដែងស្រីអ្នកនាងរតនាបានបាត់មុខពីសិល្បៈយ៉ាងយូរមកហើយខណៈរូបនាងកំពុងតែសម្រាប់ព្យាបាលជំងឺរលាកស្រោមខួរក្បាលនៅឯមន្ទីរពេទ្យ គួរបញ្ជាក់ផងដែរថាសភាពសាក់សររបស់នាងបានប្រែហើយបាទប្រែទៅជាហើមខ្លាំងសឹងតែមើលទៅមិនស្គាល់ដោយសារតែជំងឺមួយនេះមហាជនជាច្រើនពិតជាមានការសោកស្ដាយយ៉ាងខ្លាំងហើយសូមចូលរួមរំលែកទុកនៃគ្រួសារនៃសពផងដែរសូមជម្រាបថាបាទតារាសម្ដែងបាទរតនានេះបានទទួលមរណភាពដោយសារតែជំងឺ របស់ប្រចាំកាយរបស់កញ្ញាគឺជំងឺរលាកស្រោមខួរក្បាលបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like ឆានែលខ្ញុំបាទសូមអរគុណនិងសូមគោរពលា